មុខអាពេលសបាយអាធ្វើកំពុងតែធ្វើសកម្មភាពធ្វើបាបគេវាខុសពីទឹកមុខដែលត្រូវគេចាប់បានបងប្អូនចាដល់ពេលអាទឹកមុខដែលត្រូវគេចាប់បាននេះមានអារម្មណ៍ថាទាំងយើងទាំងគេបងប្អូនយើងបងប្អូនគេអាណិតអាណិតមែនតើប៉ុន្តែធ្វើមិនបើវាអត់ចេះអាណិតខ្លួនឯងផងហ្នឹងហើយវាទៅធ្វើបាបកូនស្រីគេរួមគ្នាគំនិតរួមគំនិតសម្លាប់ក៏ដូចជារួមគ្នាគំនិតធ្វើបាបរំលោភអីចឹងទៅបងប្អូនចាហើយកូនស្រីគេមួយនិយាយទៅទាំងកូនយើងទាំងកូនគេបងប្អូនចេះតែមានអារម្មណ៍ថាអាណិតទេប៉ុន្តែដូចខ្ញុំនិយាយចឹងកម្មពៀមានពិតអ្នកឯងធ្វើអ្នកនឹងទទួលហើយកម្មពៀបងប្អូនគឺអត់ចាំស្អែកខានស្អែកអីទេបងប្អូនចាអត់ចាំយូរអត់មានចាំជាតិក្រោយអីទេឃើញអត់វាធ្វើសកម្មភាពពេលយប់ព្រឹកឡើងគឺគេចាប់បានចាព្រឹកឡើងគឺគេចាប់បានអានឹងហើយគេហៅថាកម្មបងប្អូនណាចាកម្មពៀគឺតបស្នងមកអ្នកដែលប្រព្រឹត្តផ្ទួនផ្ទួនភ្លាមភ្លាមតែម្ដងបងប្អូនណាអត់មានថាចាំអូអ្នកឯងស្លាប់ហើយបានត្រូវទៅទទួលកម្មអីអានឹងអត់ទេបងប្អូនអានេះគេហៅថាកម្មពៀតាមតនហន់ចាំចំណាំមើលចាស់ចាស់គាត់ចូលចិននិយាយអ្នកណាសាងអ្នកនឹងទទួលអីហើយកម្មពៀគឺតនហន់ខ្មាស់គេជាងគេគឺឪពុកម្ដាយចាគេថតរូបកូនកូនប៉ុនប៉ុណ្ណានៃហើយសំខាន់កូននឹងជាប់ពីបត់រំលោភសម្លាប់ធ្វើបាបសេពសន្តិវៈទៅលើកូនស្រីរបស់គេណាឪពុកម្ដាយហ្នឹងគឺមិនដឹងថាយកមកយកទៅទុកនៅណាទេបងប្អូននៅពេលដែលមានកូនអញ្ចឹងណាកូនទៅតែ15 16ឆ្នាំ18ឆ្នាំប៉ុន្តែហ៊ានប្រព្រឹត្តបទល្មើសមួយដែលសង្គមមិនទទួលស្គាល់សង្គមស្អប់ខ្ពើមពិតជាអាណិតដល់ចិត្តឪពុកម្ដាយមែនទែនអត់ដឹងថាគាត់ឥឡូវហ្នឹងគាត់កំពុងតែរបៀបថាពិបាកនៅក្នុងចិត្តប៉ុណ្ណាពេលដែលគេចាប់កូនគាត់យកទៅរបៀបថាយកទៅឃុំក៏ដូចជាយកទៅប្រទះទោសតាមច្បាប់ប៉ុន្តែច្បាប់នៅស្រុកខ្មែរគឺបែបនឹងបងប្អូនចាស់អ្នកធ្វើខុសអ្នកនឹងអ្នកត្រូវតែទទួលច្បាប់មិនមែនថាធ្វើខុសឲ្យគេឲ្យនៅក្រៅសំណាញ់ច្បាប់ទេណាហ្នឹងអត់ទេចាយើងធ្វើយើងត្រូវតែហ៊ានទទួលអាហ្នឹងចឹងមួយទៀតក៏អាណិតដល់ឪពុកម្ដាយក្រុមគ្រួសាររបស់យុវតីដែលត្រូវបានគេធ្វើបាបសម្រាប់ដែរបងប្អូនចាគឺត្រូវបាត់បង់កូនស្រីមួយដែលកំពុងតែពេញស្រឡាញ់មែនតែន15 16ហ្នឹងពេញឪពុកម្ដាយកំពុងតែពេញស្រឡាញ់ពេញថ្នាក់ថ្នមកូនហ្នឹងហើយសំខាន់ឮថាម្ដាយរបស់គាត់គឺនៅឆ្ងាយទៀតបងប្អូនចាអត់បាននៅចិត្តកូនទេអញ្ចឹងណាដល់ពេលចឹងតើអត់សូវមានពេលថែរក្សាឬមួយក៏បីបាច់កូនស្រីរបស់គាត់ទេក្មេងអស់នេះវាដូចជាសត្វមមាបន្លែងនឹងភ្លើងអញ្ចឹងចាចិត្តតែបន្លែងទៅព្រោះដឹងថាភ្លើងក្តៅប៉ុន្តែដល់ពេលបានប៉ះហើយបើដឹងថាភ្លើងនោះវាក្តៅប៉ុណ្ណាហ្នឹងវាដូចគ្នាតែអញ្ចឹងហើយបងប្អូនហើយជាពិសេសអាមួយតែអាយុ5 10ឆ្នាំបងប្អូនហើយខ្ញុំមើលមកវិញខ្ញុំមានអារម្មណ៍ថាអាណិតវាមែនតើហ្មងព្រោះដោយសារតែខ្ញុំគិតថាវាអត់មានដឹងខ្យល់អីទេនៅលេលើព្រោះដោយសារតែបងប្អូននឹងស្រាប់ឲ្យក្មេង5 10ឆ្នាំវារបៀបថាវាការគិតវាគឺខ្លីមែនតើហ្មងអញ្ចឹងមនុស្សចាស់ប្រើធ្វើអីគឺវាត្រូវតែធ្វើហ្នឹងហើយខ្ញុំគិតថាវាអាចនឹងមានពាក្យគំរាមទៀតមើលទៅព្រោះដោយសារតែរបៀបថាអើហែងធ្វើចេះធ្វើចេះតាមអញចឹងទៅហើយមើលទៅកុំប្រាប់អីគេប៉លិសកុំប្រាប់អីចឹងទៅបើសិនជាបែកកាយអញ្ចឹងណាព្រោះដោយសារតែខ្ញុំគិតថាវាភ័យវាមិនមែនអត់ភ័យទេបងប្អូនព្រោះដោយសារតែទីមួយវាចាប់ផ្ដើមធ្វើសកម្មភាពរំលោភហើយអានោះវាភ័យមកតង់ណាអញ្ចឹងវាខ្លាចកូនស្រីនឹងងើបឡើងមកវិញខ្លាចកូនស្រីនឹងទៅប្រាប់ពុកម្ដាយរួចហើយទៅប្តឹងប៉លិសប្តឹងអីចឹងទៅវាក៏នាំគ្នាសម្លាប់រួមគ្នាសម្លាប់កូនស្រីនឹងបំបិតមាត់ដើម្បីបំបិតផុសតានឹងវាក៏ភ័យមកតង់ទៀតហើយវាមិនមែនអត់ភ័យប៉ុន្តែគ្រាន់ថាវាអត់ដឹងធ្វើមិនវាក្មេងបងប្អូនវាអត់ដឹងធ្វើមិនគេប្រើវាធ្វើអីវាធ្វើនឹងអីចាស់គេប្រើវាឲ្យស្ងាត់វាត្រូវតែស្ងាត់គេប្រើវាធ្វើនេះវាធ្វើនេះហើយយល់ទេបងប្អូនគាត់ថាក្មេង16ឆ្នាំ15ឆ្នាំហ្នឹងវាអាចនឹងវាមិនមានកំណត់ធ្វើបែបហ្នឹងប៉ុន្តែអាចអា18ហ្នឹងវានាំដល់ពេលវានាំចឹងទៅអា18ហ្នឹងប្រហែលនិយាយគំរាមអីចេះមួយចុះពីរចឹងទៅក៏អា15 16ហ្នឹងវាធ្វើតាមទៅហ្នឹងហើយបងប្អូនចាហើយមើលគាត់មើលមក15នៅក្មេងខ្ចីតែមួយហ្នឹងអាហ្នឹងឯងគេហៅមួយមេឃបន្លែនឹងភ្លើងបងប្អូនក្មេងខ្ញុំតែងតែនិយាយក្មេងដូចជាក្រដាសសអញ្ចឹងមនុស្សចាស់ប្រើអីគឺធ្វើនឹងមនុស្សចាស់ធ្វើមិនគឺក្មេងធ្វើនឹងតាមអីចាលុះត្រាតែមនុស្សចាស់នឹងកុំធ្វើតែធ្វើក្មេងវាធ្វើតាមហើយព្រោះដោយសារតែក្មេងវានៅលេលើណាការកាត់វានៅខ្ចីណាស់អញ្ចឹងវាតែងតែចូលចិត្តចាប់យកកំណត់ឬមួយក៏ចាប់យកអ្វីដែលមនុស្សចាស់ធ្វើហើយវាតែងតែធ្វើតាមបាទខ្ញុំនិយាយថាទឹកមុខវាពេលដែលវាធ្វើបាបគេហ្នឹងវាសប្បាយខ្លាំងទាំងថាវាសោយសប្បាយឬមួយក៏វាមិនប៉ុណ្ណាទេអញ្ចឹងវាខុសពីអ្វីដែលទឹកមុខដែលពេលសមត្ថកិច្ចចាប់បានណាចាប់បានហើយយកវាទៅដាក់ឃុំយកអីចឹងទៅអើយបងប្អូនហើយក្មេងសម័យនេះដូចខ្ញុំនិយាយចឹងក្មេងឈាមរាវមែនតើចាអញ្ចឹងបើសិនជាយើងមនុស្សចាស់យើងអាណាព្យាបាលអត់ខំប្រឹងពុតវាទេអត់ខំប្រឹងមើលថែបដ ாய் បដៅវាទេបើចេះតែបដ ாய் អញ្ចឹងអាហ្នឹងគឺវាមានហេតុការណ៍នឹងកើតឡើងហើយចាយើងមនុស្សធំហ្នឹងយើងត្រូវតែខំប្រឹងបដៅណែនាំវាមិនមែនកូនរបៀបថាអឺបដៅអត់ស្ដាប់ឬមួយក៏បដៅវាធ្វើអត់អត់ធ្វើតាមមិនអានឹងចេះតែបដៅវាអានឹងអត់កើតទេណាចាហ្នឹងហើយដោយសារតែការបដៅការបដ ாய் គឺមានរឿងបែបហ្នឹងកំហុសមកពីអា18ទាំងអស់អា18ហ្នឹងវាគឺជាអ្នករំលោភហើយវាគឺជាអ្នកសម្លាប់ទៀតចាអញ្ចឹងខ្ញុំគិតថាកំណត់មកពីអា18ហ្នឹងឯងអា16 15ហ្នឹងវារបៀបថាវាគ្មានកំណត់ឬមួយក៏វាគ្មានចេតនាក្នុងការសម្លាប់ទេប៉ុន្តែធ្វើម៉េចវាបានទៅជាមួយនឹងគេហើយហើយណាមួយអាចនឹងអាធំនឹងគម្រាមនិយាយអីចេញចោះអាចនឹងធ្វើបាបអញអីចឹងអញ្ចឹងគ្នាចេះតែរួមកំណត់រួមអីធ្វើបាបឯងបងប្អូនយល់ទេចាហើយសំខាន់អើយលាក់បលិសហើយតែលាក់បលិសមិនកើតក្មេងប៉ុណ្្នឹងកម្ពុជាមានប៉ុណ្ណអ្នកណាសាងអ្នកនឹងទទួលយើងសាងអីគឺយើងទទួលបាននឹងបើយើងសាងល្អយើងទទួលបានល្អយើងសាងអាក្រក់គឺយើងទទួលបានអាក្រក់ហើយហើយបច្ចៈអូនអូនស្រីស្រីម្ដងទៀតណាហាមហាមទី1ហាមជឿពាក្យលួងលោមរបស់គេអ្នកណានិយាយអីក៏កុំសូវជឿក្រៅពីឪពុកម្ដាយបងប្អូនសាច់ញាតិរបស់យើងទី2ណាកុំសូវឆ្ងាញ់អសប្បាយជាមួយនឹងរបស់ដែលមនុស្សដែលយើងទៅតែស្គាល់ហ្នឹងហៅទៅភេហៅទៅដេតហៅទៅជួបនេះជួបនោះកុំសូវទុកចិត្តគេពេកយើងជាស្រីហើយកុំសូវដើរលេងយប់របៀបថាអត់មានតំណែងអត់មានអីប្រាប់អ្នកផ្ទះឬមួយក៏មិនមិនចឹងទៅចាហើយផឹកស៊ីសប្បាយអីពេលយំចឹងទៅគួរតែរបៀបថាកាត់បន្ថយខ្លះទៅផ្ដល់ដំណឹងផ្ដល់លេខឲ្យអ្នកផ្ទះទៅណាមួយយើងអាពេញអា15 16 17ហ្នឹងមិនគួរណាវ័យមានសង្សារបងប្អូនយល់ទេចាវ័យកំពុងតែពេញរៀ រៀនឪពុកម្ដាយមានសមត្ថភាពឲ្យយើងរៀនហើយយើងខំប្រឹងរៀនទៅចាបងប្អូនកុំរបៀបថាសបាយហឺហាតែដែលខ្លួនឯងនៅក្មេងខ្ចីមែនតើណាបងប្អូនចា17ចុះក្រោមហ្នឹងគឺវ័យអនិច្ចជននៃនៅក្មេងខ្ចីណាអញ្ចឹងអត់គួរណាមានសង្សារមានអីប្រព្រឹត្តអារឿងដែរសង្គមស្អប់ខ្ពើមចាអាហ្នឹងវាអត់កើតទេខំប្រឹងពេលមានបញ្ហាពេលមានអីទៅមុខមាត់ឪពុកម្ដាយហ្នឹងឯងដែលជាអ្នកដោះស្រាយនោះហើយសួរថាពួកគាត់បើសិនជាមានកូនបែបបែបហ្នឹងតើពួកគាត់យកមកយកទុកនៅណាទី1ខ្មាស់ខ្មាស់ទាំងបងប្អូនឯងទៀតណាចាទី2ខ្មាស់ទាំងអ្នកជិតខាងខ្មាស់ទាំងអ្នកភូមិអាចនឹងគេលែងរាប់លោកទៀតអាហ្នឹងក៏ប្រឈមមុខច្រើនមែនតើអញ្ចឹងយើងត្រូវគិតពីឪពុកម្ដាយយើងឲ្យបានច្រើនជាជាងគិតពីខ្លួនឯងណាកុំចូលចិត្តយកចង់និយាយថានឹកឃើញអីធ្វើនឹងណាយកចិត្តឪពុកម្ដាយដាក់ចិត្តយើងហ៎ឯក្មេងៗសម័យឥឡូវអាយុតំ15 16អីមានទូរស័ព្ទប្រើក៏ដូចជាមានទូរស័ព្ទកាន់ពេញពេញដៃអីចានាំគ្នាចេះណាត់គ្នាកិច្ចសាលាក៏ដូចជាម៉ោងរៀនអីអត់ចូលរៀនទេទៅអង្គុយលើលបងសាលាអង្គុយលើអីចឹងតែនេះក្មេងតាមសិក្សាប៉ុន្តែក្មេងនៅស្រុងពេញវិញម៉ោងរៀនអីអត់ចូលសាលាទេនាំគ្នាណាត់គ្នាទៅមើលរឿងអាភាមើលអីចឹងទៅសម័យ digital កាន់តែទំនើបក្មេងគឺកាន់តែតាមនឹងបងប្អូនចាហើយមានក្រុម Telegram មានអីចឹងទៅណាត់គ្នាមើលរឿងអាភាមើលអីចឹងទៅបងប្អូនរឿងបែកធ្លាយរឿងអីគឺមានច្រើនមែនតែនហើយសង្គមឥឡូវគឺពិបាកមែនតែនជាមួយនឹងក្មេងណាព្រោះដោយសារតើវាជឿនលឿនពេកក្មេងដល់ពេលត្រឹម15 16ឆ្នាំហើយចាប់ដើមមានទូរស័ព្ទមានអីកាន់ពេញពេញដៃដល់ពេលចឹងទៅម្ដាយឪពុកកុំប្រហែសកុំបដ ாய் ពេកជាមួយនឹងកូនណាណាចាតំ15 16បើសិនជាអាចកំតនអាចឲ្យគាត់កាន់ទូរស័ព្ទឬមួយក៏ប្រើទូរស័ព្ទអីព្រោះដោយសារតែគាត់មានទូរស័ព្ទគឺគាត់ខូចហើយបើគាត់យកទូរស័ព្ទយកទៅប្រើក្មេងខ្លះគាត់យកទូរស័ព្ទគាត់យកទៅប្រើពេលម៉ោងរៀនឬមួយក៏គាត់ធ្វើអីដែលមានប្រយោជន៍អត់អីណាប៉ុន្តែក្មេងខ្លះគាត់មានទូរស័ព្ទហើយគឺគាត់ចាប់ប្រាំបែកកម្មវិធីបែកកំណត់តែម្ដងចានាំគ្នាបបួលគ្នាធ្វើរឿងដែលរបៀបថាអត់ប្រយោជន៍ឬមួយក៏ធ្វើរឿងដែលសង្គមស្អប់ខ្ពើមចឹងទៅអញ្ចឹងពេលដែលពួកវាមើលអារឿងអស់ហ្នឹងក៏ដូចជាវាឃើញសកម្មភាពមនុស្សធំធ្វើអញ្ចឹងវាចាប់ដើមបែកកំណត់យកអាកំណត់ទាំងអស់ហ្នឹងយកមកធ្វើប៉ុន្តែវាអត់ដឹងថាទង្វើទាំងអស់ហ្នឹងគឺជាទង្វើខុសច្បាប់ឬមួយក៏មិនទេចាវារបៀបថាអានេះវាដូចជាមួយមិនបន្លែនឹងភ្លើងដូចខ្ញុំនិយាយអញ្ចឹងណាចាអត់ទាន់ដឹងថាភ្លើងនឹងក្តៅប៉ុណ្ណាដល់ពេលលោកត្រូវនឹងភ្លើងទៅបើដឹងថាភ្លើងនឹងក្តៅបើដឹងថាអូអាភ្លើងនេះអាលាដៃអញតែអានឹងវាអញ្ចឹងណាបងប្អូន។